គ្រូ Kevin ជំនាញខាងដាក់ស្នេហ៍មើលបាល់ហ្នឹងទេដឹងហើយកាមមិនទាន់ធ្វើគ្រូស្រីគៀជើងឥឡូវខ្លាចជាគ្រូខ្សែបណ្ដោយសុំបីតែមាត់ណាក៏អញដាក់ស្នេហ៍បានដែរញ៉ាំមើលដល់ឈ្មោលអញផ្លុំដល់ផែតកូនគ្រាបណ្ដោយចាំច្បាស់ណាអាចោតាលឺទេច័ន្ទខ្លាគៀខ្លែងពុតភេងដែងពហោះកុកសុកតៅវ៉ៅសៅទីទុយទឹកផមស្អុយបែបប្រគល់ដែរថ្ងៃហ្នឹងដល់មានមកអាចោតា ឯងនឹកឃើញថាសម័យមុនទៅគេសរសេរសបុតស្អីអីឯងឥឡូវដាក់ chat ទៅគេមិនដែលញ៉ែបានមើលប្អូននេះគ្រាន់ chat ទៅវឹបសួស្ដីមកវិញសើឯងសិតតែអាថោកមើលឃើញទេក៏ឯងវេទនាមែនអូយ20ឆ្នាំញ៉ែស្រីមិនដែលបានអីមួយហ្មងថាតែញ៉ែក្មេងទៅវាមិនបានអាថ្ងៃមុនណាតូនញ៉ែប្អូននោះអាយុ82គេអត់ស្រឡាញ់យើងទៀតគេថាយើងមុខយ៉ាប់ គេវេទនាមែនណា គិតគិតសពសពទៅពេលខ្លះមួម៉ៅហ្មងចង់ថាដាក់ថ្នាំបើថាបើដាក់ថ្នាំគេទៅវាខុសច្បាប់វាជាប់គុកអញ្ចឹងមានអារោគិតដាក់ស្នេហ៍វិញបើលើគេថានេះអាគ្រូខេវិនណាហៅមួយក្រុមដើមចេកតាំងសាឡូបកែណាគ្រូនោះដាក់ស្នេហ៍អត់ស្គាល់មនុស្សស្គាល់សត្វទេអូល្បីអញ្ចឹងឥឡូវមានតែគិតថាអូគាត់ហ៎មិនម៉ាយ៉ាងហោចបើថាស្នេហ៍គាត់ស័ក្តិសិទ្ធយើងមានប្រពន្ធណែបើថាអត់ស័ក្តិសិទ្ធទេក៏យើងអត់ជាប់គុកដែរអញ្ចឹងទៅគ្រូ Kevin តិចសិនចេកមួយណានេះយីទេហើយគ្រូទៅនៅចេះចេះបានអត់បាច់ពោះចាក់ប៉ុន្តែគ្រូពោះណាហ៊ានចាក់អើយកុំចេកច្រើនដល់ហើយបាយកុំចេកច្រើនអញ្ចឹងគ្រូដឹងនៅកុំចេកមួយណាអូមកឃើញបណ្ដោយអឺយកអូជាក់លឹកអត់លោកគ្រូអើយគ្រូហើយហ្នឹងណាគ្រូ ហ្នឹងហើយថាចៅឯងមានផែនការមានបញ្ហាអីដែលត្រូវប្រាប់តា អូយជួបមែនហើយលោកគ្រូអើយលោកគ្រូដឹងច្បាស់ តាមិនដឹងមិនព្រោះរតានេះជាគ្រូស្នេហ៍ចៅឯងនេះមកនេះហើយគឺមកដាក់ស្នេហ៍ហើយ អូយលោកគ្រូអើយលោកគ្រូលោកគ្រូប្រកែណាខ្ញុំដាក់ស្នេហ៍មែនពួកខ្ញុំវាថ្ងៃគេអត់ដែលបានណាលោកគ្រូ អាចៅឯងនេះមុខអាប់រិស័យដាក់ធៀបដីស្រីអត់ស្រឡាញ់ញ៉ែស្រីចាញ់សន់សុកអាចៅឯងនេះ អូលោកតាលោកតាត្រូវមែនខ្ញុំញ៉ែគេអត់បានទេតាអើយធ្វើម៉េចម៉េចឥឡូវជួយណាថាជួយមិនឲ្យកូនចៅនឹងដាក់ស្នេហ៍ឲ្យស្រីគេស្រឡាញ់យើងណាចង់បានប្រពន្ធ ឈ្មោះអីអាយុម៉ាប្រាប់តាម អើយឈ្មោះចយាអាយុ82លោកគ្រូ82សាហើយ អត់អីចៅតាផ្លុំតាមមួយផែតងាប់ហើយ អេចំងាប់អីលោកគ្រូ ងាប់ចិត្តស្រឡាញ់ដកចិត្តមិនរួចណាចៅអោនក្បាលមកតាធ្វើឲ្យចៅស្រឡាញ់អោកែវជំទើតូចតន់សែបមុនឲ្យនាងតន់ចាត់ស្នេហ៍ចូលសពហើយជោគជ័យហើយ អរគុណលោកគ្រូអរគុណលោកគ្រូអើយតែប៉ុណ្ណេះចាក់យ៉ារបស់អញហើយ ឈប់ ចុះមិនទៀតហើយលោកតាហែងចប់ហើយតា គនឹកតាតាន់បានឲ្យតាទេ ចឹងតាដាក់ដៃមកសាធុសាធុអាយុវែងតា អញតាំងពីចេះធ្វើគ្រូមកលើកទី1ឯងបានតនឹបលះហាល ទំនឹបគ្រូតែប៉ុណ្ណេះចប់ហើយអឺចរិយាអូនឯងតែប៉ុណ្ណេះខ្លាយជារបស់បងហើយអើយទំនឹបតែលះហាលពេកចុះណារ៉ាគេមានសេចមកវិញចរិយាចុះមិនរុកមែនអាអូនហើយអូនខំរកគ្រូទៅដាក់ស្នេហ៍ដាក់ គាត់បានសំគុំគ្នាធ្វើដៃពួនហ្មងឥឡូវអូនងាប់បាត់អេតែអាយុ82ហេតុអីអូនអាយុខ្លីម្ល៉េះចាយ៉ា។